កាយគេតាមិនតាពីដើមតាអីខ្លះដែរតាអរិញចាំមើលយកទៅសួរឲ្យគេឲ្យមកពូឈ្មោះអីហ៎ឈ្មោះអីពូអូអូហ៎យូរប៉ុន្មានហើយពូ63ហើយ63ហើយរស់នៅភូមិណាតាំងពូចឹងហើយលេខទូរស័ព្ទពូប៉ុន្មានអត់ទេខ្ញុំមកទទួលអត់ចាំបងអញ្ចឹងអត់ទេចាំតរបើគេត្រូវការទឹកជន់អញ្ចឹងប្រេងបានទេអត់នៅតអត់ដែរមានណាបានរាប់ពាន់ដុល្លារអត់អឺខានអត់លុយណាពូពូមកស្វិតអស់អង្គអរិញអឺ